คบัสฟาคุมยิทมายาบุกันชนะมิสเตอร์บูนาวะไอ้นี่ยิงมันมินคูบิไซบัดคือสมัดวีดบัดทาฮอให้หนึ่งสมัดหนักบัดต่อยกิโลซิมเรียบัดต่อยบูนบัดคือมินเจชเวย์บองมับกองแคบให้หนึ่งปุกมัดบัดปุกมัดหนึ่งกับปุลบอกบัดกูนี่คือตึกเลยจำนวนฮอกสเบิร์นเรียบัดกัดเจลิดลาคือมือร้อยห้าสิบดอลลาร์บัดដីសតបាទឥឡូវបន្ទុកពីស្មើបាទទុកស្មើបាទនេះវាចេញពីបងម៉ាប់បាទស្មាត់ណាក់ចាប់មកដល់ស្មាត់វិតកែឲ្យស្អាតស្អាតអូខេអត់ស៊ីទេអត់ស៊ីទេអត់ឆ្លងបាទឥឡូវបន្ទុកពីស្មើបាទเราบุกปีสมัยมาสมัยวิทย์บอดฉลองมาเหมือนกันเราตุสนาจีบันต่อดีกว่าน้อยแมวเฉยมาได้เป็นชายต่อได้ป่ะแมวปีสิบเดียดได้เลยหาลองหาหนูទស្សនាជីវន្តបាទវិចេញវិសិមរៀបបាទបងម៉ាប់ប៉ែវស្មាត់ណាស់ជាប់បាំងទៅច្រកទៅខាងនោះបាទថាហោបាទស្មាត់វិបាទទៅទៀតហើយប៉ែវស៊ីហើយបាទស៊ីហើយបាទឥឡូវបន្ទុក3ហើយបាទបៃតុន2បាទលុបបៃធ្លាក់កបលុយយកណាអេសវិជិញមិស្មាត់វិទទៀតបាទតែបារហើយបាទបៃខំខ្លួនអស់ហើយគេលោតសណាជីបន្តបាទសវិជិញមិស្មាត់ម៉ាប់មកម្ដងមកម៉ាប់ស៊ីមរៀបបាទញាវអូស្តាប់ស៊ីម៉ាប់បាទឥឡូវបន្ទុក3ស្មើហើយបាទម៉ាប់សវីរេរេដែរបាទអត់មានស្រួលនឹងចាប់ណាមកទៀតហើយអូអត់ដៃទេបាទទៅម្នាក់ឯងបាទកូវីហត់បានប៉ះដៃទៅម្នាក់ឯងបាទឥឡូវបន្ទុក4ទៅនឹង3បាទខាងស៊ីមរៀប4ហើយបាទខាងឆ្មាត់វិតបាន3បាទបីតូច4តូចបាទអើដៃអើដៃស្មាតវិតឡើងហើយអូយជីជីបាទហោមែនទេបាទឡើងបុយហើយបាទមានតែបោះទេបាទគេឡើងសវិចេញពីស្មាតវិតបាទស្មាតណាក់ម្ដងបាទអត់ស៊ីទេចាច់ចាច់អើយអត់ស៊ីទេโอเคโอเคโอเคដីសតបាទដីសតបាទឥឡូវបន្ទុកអីបាទបន្ទុក4ទល់នឹង4 4ស្មើបាទ4ទល់4នេះមកមកមកស៊ីទេអូខេអរគុណអរគុណណាអរគុណបាទស្មាតវិតនេះមកលេងស៊ីមរៀបចង់មួយខែបាទនៅចាប់ក្លោស៊ីនៅស៊ីមរៀបមួយខែជាងអាយ៉ាយ៉ាស៊ីវ៉ាវអូថាស្មាត់ណាស់ជាប់បាំងអូខេលេស្មាត់ណាស់បាទបើលៀនបាទបើលេងស៊ីលុយទៅលេងដូចអត់ឆ្លងមើលសោះឡូស៊ីជិញយកម៉ាប់ខ្ញុំចូលទៀតបាទម៉ែអូមាត់វិតដីសុតបាទបោកឡំទៀតបាទឯកជន20តូរដែរចំពោះការនិយាយទៅមិនសមរមអីទេបាទព្រោះមិនជាអាជីពទេបាទខ្ញុំនិយាយគ្រាន់កំដរវិញអ្នកទាំងអស់គ្នាល្អមើលបន្តិចបាទអូខេឡាស់វិជមានស្មាត់ណាប់ដល់បាទលោតទៅហើយតេទៀតហើយបាទអត់ល្អសោះឥឡូវពង4ស្មើទេបាទ
วงบุญสมาดิวสิจิมบุมับน้องอ่ะแมวถ้าฮะบล็อกบังชวนน่ะล้อมดูมั้งเยอะๆกองแก้ว้าวสกบสกบเปลี่ยนมาบิดบ่าเอ้าโอ้ยโอ้ยโอ้ยสมัดมาเออจีบบ่าสมัดบิดบ่าล้อมันเต็มมาเราไปตุ๊กไอ้บ่าអអមកទុកទេបាទបាល់ដូរឯបាទឥឡូវទឹកលុយ60ម៉ឺនរៀលបាទស្វីចេញពីសមត្ថណៈទៅបាទឆរតាកទៀតបាទតាកទៀតបាទអត់ល្អសោះបាទគេឡើយស្វីចេញពីម៉ាប់ស៊ីមរៀលដល់មកម៉ួយឆរអូចូលឆ្នក់តែចេញក្រៅបាទចូលឆ្នក់ស្មាត់ជ័យទៅចេញក្រៅឥឡូវស្វីចេញពីស្មាត់ណាក់ទៅទៀតបាទអូលោកណាស់ឆ្នក់បងថោនេះបាទពងហើយបាទពងហើយបាទឥឡូវបន្ទុក5ហើយបាទ9មកថោនេះឆ្នក់ល្អណាស់អត់មានទៅណាទេបាទថ្នក់ដូចមានសើមិនបានទេបាទលើទស្សនាជីវន្តបាទឆរលៀនហើយអត់លៀនទេបាទកងកែប៉ះស្អីក្តោបក្តោបដីសុទ្ធបាទសាច់ទុំបាទលើស្វីចេញពីម៉ាប់ដល់បាទម៉ាប់សៀមរាបបាទឆរហើហើចង់ស៊ីទេបាទវិតដាច់បាំងដាច់បាំងឆ្មាវិតវៃហ៎បាទមានទុកទេបាទលេងយកលុយហ៎បាទមិនមែនលេងយកកដាស់ហ៎បាទបុយហើយបាទមកលេងបើកបាំងអញ្ចឹងនេះឥឡូវស្វីចេញពីស្មាត់ណាក់ម្ដងបាទតាកទៀតបាទឥឡូវបន្ទុក5អ4និង5ដូរដៃបាទអោបោកយកដៃបាទទៅមានមកទុំដល់បាទចេញទៀតមកទស្សនាជាបន្តបាទស្វីចេញពីម៉ាប់ស៊ីមរៀបបាទចៅអេថោកែបានស្អាតអត់ស៊ីទេបាទដីសោះបាទឥឡូវទុក5ស្មើបាទពងគឺ5ស្មើទេបាទឥឡូវទស្សនាជីវន្តបាទយ៉ាលោតនោមបាទឆរចំឆ្មាត់ពីតថាហោះឲ្យបងពីតជាប់បាំងកង្កែបមួយឆ្មាត់ណាក់បកជាប់បាំងមួយទៀតជាប់បាំងចេញក្រៅល្អមែនទែនបាទឆ្មាត់ពីតបាទអូមែនទែនបាទជាប់បាំង3គ្រាប់បាទក្បាច់ចុងក្រោយគឺវាបញ្ចេញមកស៊ីផុយបាទតើទៀតហើយបាទឆរយយយចង់ស៊ីក្តោបក្តោបដីសុតបាទអស់មែនទែនបាទសាច់ដុំនេះគឺក៏វាគ្រាទៅដីសុតបាទចេញបាទអត់មានដៃទេបាទដល់បន្ទុក6បាទ6 5បាទស្មាត់វិតបីចេញបាទមិញលើពង6 6 5បាទម៉ាប់លូតមកទេបាទលូតស្វីមែនផាត់បាច់ឆ្មាត់មកអេជាប់បាំងមួយបាទ
bang mùi tiết lỡ quang ơi bà phẩm phơ lấy bà phẩm phơ pram bà thua đại dịch một vị thua đại dịch bị cổ bà lỡ mò ấy bà sử dụng phim riêng bà bóng mạp bà block đá lọt xí tê bà lùn vô tờ bà bà block bang ôn mình tê mặt mặt nạp bà lỡ bà tục pram phơ đô bà vì chơi bị smart beat bạn bỏ long long tiếp up mui hot gì thế bà smart chơi ơi đầy sốt bà chua vậy cái chua nghe bà chua vậy bạn quật thái chua vậy chụp mang con kẹp tiết bát con kẹp lõ na ba smart con kẹp ba wow nam skill con kẹp xin điệp ba lâu tụt cùng bay ba cùng bay tôi nông pram bát dùng dolly mũi xem ba kê lỡ dolly nhé bát vì tranh bị bóng map đó map xin điệp bát lốt off day off city ba smart vid phải chọn băng bay từ crowd vào đấy ba on mình tên ba ok, smart beat tiêu, thân ôm ơi á kiệt ơi tê bát, kiệt ơi tê bà lô trô bê bát, kiệt ơi tê bà lô kìm kè bà, kẹp tròn bê bà lồng kẹp tròn với bà còn kẹp còn chặt sợi pê bà đây mui bà đây pi cái áo ấy bà hiện tại bà cứ tròn pê rồi lờ cái bung ở cái kia mà lờ bung ở cái kia mà lờ bung cái kia hai ba lờ bung cái kia hai ba ไอ้นี่จับปืนเลยจะมาได้มวยนี่ไม่ได้จะคิดอะไรไอ้กองมันกองใบพรำอ่ะกองใบไอ้บิสอัดเป้จังแก้บิสอัดเป้เรื่องแม่นุ้ยไปฉลองดิเนาะเราหยิงจับมือขี้อ้อยขึ้นมาคนไหนมาจับมือทีบ่ะกองใกล้บ้านด้วย เราเกี่ยวให้บาทเอาให้บาทเอาให้ขนาดให้บาทรัวกดเลยกันสลอมมือเตะบาทโอเคเราเกี่ยวให้บาทเราปุ่นตุกให้บาทคือปุ่นตุกประมวยตัวนึงประมวยบาทค้างชมาร์ทวิทประมวยค้างซิมเรียประมวยบาทเราสกีเจนบีสมาร์ทวิทบาทเป้าจอมใส่ดมกองแคบเกลี้ยเกลี้ยสัดสัดจวบบางจนกราวบ่าโอ้ล้อมเนี่ย โอเคเราจะวิ่งเจียมต่อบาดเจ็งพี่บังมับเยอะมาซีมเรียบชัดมาวิ่งจับบานสะอาดๆจวบบังกองแคบเทียบบาดจวบบังกองแคบเทียบบาดเริ่มตุกบุ้นเลยบาดปรำบุ้นตัวนึงปรำมวยบาดตุสนาจีบันต่อเทียบบาดสวิ่งเจียมพี่ข้าวบังมับได้บาดเอ้ยชัดท่าฮ่อปลอกบังตัวเทียบบาดอ้อมันเทียบบาดฝันหนักนี่บาด โอเคเราจะวิ่งจะมีสมาร์ทวิดด้วยมาสมาร์ทวิดชัดตรงแคปสัดสัดจวบบังโจลสมาร์ทไปบ้างเราเปิดเลยบ้างตุกเปิดบุ้นบ้างสมาร์ทเจย์ไปต้นหน้าไปได้บ้างจอมปลอดที่ได้สีเดียบ้างผมไปบุ้นบ้างล้อมันเต้นมาที่บ้าง อ๋อมันเต้นมาโหลดมาครบนี่ป่ะเกลือตุสนาจิมันโตบาทสมาร์ทวีดบาทชัดแซ่ตรองซีเดียร์ไฮบาทโอ้สมาร์ทไฮบาทสมาร์ทไฮบาทเราประมูลสมาร์ทไฮบาทกระดาวกุกกุกไปนี่ป่ะกระดาวกุกกุกไฮบาทสมาร์ทไฮบาท60,000 เรียลป่ะ
មកទីរៃស្មាតវីតមានទឹកចិត្តបាទប្រច្រាស់ខ្យល់ឆេះឆេះអត់ស៊ីទេកង្កែបក្តោបក្តោបស្អាតស្អាតប៉ះសេផុតបាំងថាហោះយកបានស្អាតវីតអត់ស៊ីដូចគ្នាអត់ឆ្លងបាទអូហូបាទអូអលបបន្តុកហើយបាទ10ហើយបាទ10ទល់នឹង6បាទបងនេះគិតជាល្អមើលមែនទេបាទបាក់ទឹកចិត្តតិចតិចហើយបាទឥឡូវបរិងកីឡាករទីមួយបាទផឹកទឹកមួយសិនទៅអត់ផឹកទេបាទស្មាតវីនដល់មកផរចំលោះក្តាលទៀតហើយបាទស៊ីទៀតហើយអូហូបន្តុកហើយបាទបន្តុក11ទល់នឹង9បាទតាំងពី5មកបាទបិទជាប់បាទតាំងពីបន្តុក5មកបាទតាំងពីបន្តុក5មកឥឡូវផឹកទឹកមួយមែនបាទផឹកទឹកមួយសិនបាទโอเคโอเคឥឡូវទស្សនាជាបន្តបាទ Smart Wit យ៉ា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 សាច់ដុំថាហោះយកបានទៀត Smart Wit បន្តុកទៀតបាទធ្វើដាច់ទៀតគ្នាបាទឥឡូវពងទេបាទ12ទល់នឹង9បាទគឺតាំងពីពង5មកបាទគាត់បិទជាប់លហូចបាទអស់សង្ឃឹមហើយបាទអស់សង្ឃឹមហើយបាទមានតែបរឹងទេបាទមានតែបរឹងបិទទៅបាទតើឲ្យមកទៀតបាទឆរខ្សែត្រង់ចំមុំអូចេញក្រៅបាទចេញក្រៅបាទចេញក្រៅទេបាទអត់មានចូលទេបាទកុំតិនអបងនោះបាទឥឡូវបន្ទុកគឺ9ទល់នឹង12បាទស្រីចេញពីបងម៉ាប់ស្រាលស្រាលស្មាត់ណាស់បាំងមួយចូលមុខនោះទេបាទគេមកវិស្មាត់វិទៀតហើយបាទឆរចំស្មាត់ជេអត់ស៊ីទេបាទជាប់បាំងទៀតណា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 ប៉ាល់ពងគេជួយច្រឡំ13ហើយបាទ13ហើយបាទ13ហើយបាទ13ទល់នឹង9បាទជាប់នឹងហើយបាទតាំងពី5ងជួយជាប់នឹង9បាទអូខេឡមកស្មាត់វិបាទមកទៀតហើយឆរប្លោះដាល់អត់ស៊ីទេគាត់កាត់យកឲ្យបានស្អាតស្អាតកងកែបចូលដីសុតបាទល្អមែនទែនបាទអាឡោបន្ទុក13ទល់នឹង9បាទសវិចេញពីបងម៉ាប់បាទប៉ាវលោះបាំងទៀតនោះវាយទៅប្លោះបាំងហ្នឹងបាទល្អមែនទែនបាទគេគេស្មាតវិតបាទឆរឡងឡងទៅលើបាទជាប់បាំងទៀតជាប់បាំងទៀតបាទ14ហើយបាទ14ហើយបាទបិទមិនជាប់ទេបាទដូចទឹកបាក់ទំនប់ទេបាទទៅឡើងសុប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 បាទ14ហើយបាទ14ហើយ60ម៉ឺនរៀលបាទឯប៉ាទេអត់ប៉ាទេប៉ាទេប៉ាទេបីសឺបាទមកទេបាទសិចហើយបាទធ្វើស៊ីសវិសបាទស៊ីសវិសហើយបាទស៊ីសវិសបាទបាទសូមអរគុណបាទចំពោះការតាមដានទស្សនាវិស័យបាល់ទះរបស់ខ្ញុំបាទខ្ញុំបានថតហើយបាទហើយបើអ្នកទាំងអស់គ្នាចូលចិត្តសូមជួយចុច Like និង Subscribe បើអាចដាក់រូបកណ្ដឹងនៅលើ Channel របស់ខ្ញុំមួយផងបាទសូមអរគុណបាទ